វីរៈយុទ្ធបញ្ជាក់ចំណងស្នេហ៍កាន់តែរឹងមាំក្នុងថ្ងៃខួបកំណើតភរិយាចម្រៀងឈានមុខរបស់ផលិតកម្ម Sunday លោកឆៃវរៈយុទ្ធបានបង្ហាញពីភាពផ្អែមល្ហែមនៃចំណងស្នេហ៍កាន់តែរឹងមាំជាមួយភរិយារបស់ខ្លួនក្នុងថ្ងៃខួបកំណើតនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2022នៅលើបណ្ដាញសង្គម Facebook របស់ខ្លួនអតីតតារាចម្រៀងប្រចាំផលិតកម្ម M រូបនេះបានបញ្ជាក់ថាការយកចិត្តទុកដាក់ប្រកបណាស់ថាដៃគូម្ខាងទៀតពិតជារីករាយនិងមានសុភមង្គលរីករាយថ្ងៃខួបកំណើតប្រពន្ធ Idol ថ្ងៃទី9ខែ9ឆ្នាំ2022មិនថាតែខួបកំណើតនោះទេតារាចម្រៀងរូបនេះក៏តែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយភរិយានិងកូនស្រីបណ្ដោះចិត្តរបស់លោកដែលធ្វើឲ្យទស្សនិកជននិង Fan របស់លោកច្រណែនជាខ្លាំងទាំងនេះក៏ព្រោះតែចាប់តាំងពីខ្លាយជាប្តីប្រពន្ធជាមួយគ្នាមកគូស្នេហ៍ទាំងពីរមិនដែលលេចលឺព័ត៌មានពីភាពរកាំរកូសម្ដងណានោះទេខុសពីគូស្នេហ៍សិល្បៈមួយចំនួនទៀតតែងតែមានរឿងនេះរឿងនោះមិនចេះចប់រហូតហែកគេជាសាធារណៈលើបណ្ដាញសង្គមជាដើមភរិយាលោកឆៃវរៈយុទ្ធត្រូវបានគេដឹងថាគឺជាអ្នកគ្រប់គ្រងនិងជ្រោមជ្រែងជាខ្លាំងនៅពីក្រោយខ្នងតារាល្បីឈ្មោះរូបនេះទាំងការតាក់តែងនិពន្ធបទចម្រៀងជូនក៏ដូចជាការរៀបចំខ្លួនមុនចេញបង្ហាញវត្តមាននៅលើឆាកតន្ត្រីនានាផងដែរប្រការនេះបានធ្វើឲ្យតារាចម្រៀងមានប្រភពមកពីខេត្តកំពង់ចាមខាងលើតែងតែមានភាពលេចធ្លោនិងគ្រប់គ្រងពីទស្សនិកជនលោកឆៃវរៈយុទ្ធនិងភរិយាមិនទាន់មានដំណឹងនៃការយកបទទី2នៅឡើយទេបច្ចុប្បន្ននេះពួកគេទាំងពីរកំពុងតែមកមានញឹកជាមួយមុខជំនួញជាច្រើននៅក្នុងដៃទាំងមុខរបរអចលនទ្រព្យនិងមុខជំនួញផ្សេងៗទៀតមិនតែប៉ុណ្ណោះទាក់ទងទៅនឹងការងារបទចម្រៀងវិញលោកកំពុងតែមកមានញឹកផងដែរព្រោះតែរដូវបន់ភ្ជុំនឹងចូលមកដល់នាចុងសប្តាហ៍នេះក្នុងនោះមានដំណឹងថាលោកបានត្រៀមបទចម្រៀងជាច្រើនបទសម្រាប់កំដរអារម្មណ៍ទស្សនិកជនកំឡុងពិធីបន់ភ្ជុំបណ្ឌីក៏ដូចជាពង្រឹងប្រជាប្រិយភាពរបស់ខ្លួនថែមទៀតផងដែរសូមបញ្ជាក់ថាមកទល់នឹងពេលនេះមានរយៈពេល7ឆ្នាំហើយគឺចាប់តាំងពីឆ្នាំ2017ដែលតារាចម្រៀងល្បីឈ្មោះលោកឆៃវរៈយុទ្ធបានចាប់ដៃគ្នាជាមួយនឹងអ្នកនាងសៃចន្ទីដែលជាកូនថៅកែរោងម៉ាស៊ីនកិនស្រូវប្រចាំខេត្តកំពង់ចាមក្នុងនោះគូស្វាមីភរិយាទាំងពីរមកទល់នឹងពេលនេះបានបន្សល់ទុកកូនស្រីម្នាក់ជាចំណងដៃ